ថ្ងៃនេះខ្ញុំសុស្ដីជំនួសអ្នកនាងកេសរនាងខ្ញុំអូនីកាជាអ្នកឧទ្ទិសនាមថ្មីនៃកម្មវិធីខ្ញុំដឹងឬឯកាឌីតថ្ងៃនេះកម្មវិធីខ្ញុំដឹងនឹងនិយាយអំពីអ្នករស់នៅជាមួយនឹងមេរោគអេដស៍អ្នកប្រហែលជាដឹងហើយថាមេរោគអេដស៍កាត់សាហាវនិងមិនទាន់មានឱសថណាអាចព្យាបាលឲ្យជាបានឡើយថ្ងៃនេះដំណើររឿងពិតរបស់យើងនឹងនិយាយអំពីកុមារី តើនាងអាចរស់នៅជាមួយនឹងមេរោគអេដស៍បានដោយរបៀបណាសូមអញ្ជើញតាមដានទស្សនាយេសូខ្ញុំមួហេសុគន្ធីឡាអាយុ12ឆ្នាំខ្ញុំមានជំងឺផ្ទុកមេរោគអេដស៍នេះតាំងពីនៅក្នុងភូមិដាច់ខ្ញុំបើមើលទៅលើរូបរាងកាយរបស់នាងអ្នកប្រកាសជាមិនដឹងថានាងមានផ្ទុកមេរោគអេដស៍នោះទេដោយសារតែរូបរាងកាយរបស់នាង មានភាពរឹងមាំធម្មតានិងគ្មានស្នាមរបួសដំបៅអ្វីឡើយក្នុងចំណោមសមាជិកគ្រួសារ4នាក់គឺមាន3នាក់ដែលមានផ្ទុកមេរោគអេដស៍គឺម្ដាយឪពុកនិងសុគន្ធីឡែនប៉ុន្តែជាសំណាងល្អប្អូនស្រីសុគន្ធីឡែនអាយុ5ឆ្នាំនេះមិនបានឆ្លងមេរោគអេដស៍ទេដោយសារកាលនោះខ្ញុំអត់ដឹងទើបកូនបងមានផ្ទុក ខ្ញុំមិនដឹងថាខ្លួនខ្ញុំមានទុកមេរោគអីតាំងពីការចាដល់ពីកូនប្អូនអត់មានទុកដោយសារខ្ញុំបានទៅប្រឹក្សាជាមួយអ្នកផ្ដល់ប្រឹក្សាគេមានថ្នាំមួយការពារការកាត់បន្ថយការឆ្លងពីម្ដាយទៅកូនអញ្ចឹងគេមានថ្នាំឲ្យម្ដាយលេបនៅពេលមានផ្ទៃពោះហ្នឹងនិងពេលសម្រាមានថ្នាំបន្តដល់កូនហើយកូននឹងកើតមានបើទៅដល់គូហើយម្ដងឡើងហ្នឹងទើបលទ្ធផលហ្នឹងគឺកូននឹងអត់មានប៉ូស្ទីគឺនេះទេ មេរោគអេដស៍នឹងអីគេមកដឹងតែពេលយូរៗទៅមកខ្ញុំតែបានខ្ញុំដឹងអស់គេហៅថាជំងឺផ្ទុកមេរោកអេដស៍អាមួយជំងឺកើតអេដស៍ហ្នឹងខុសគ្នាជំងឺផ្ទុកហ្នឹងឲ្យគេហៅថាជំងឺកើតហ្នឹងកើតពេញខ្លួនជំងឺអេដស៍គឺបណ្ដាលមកពីមេរោគ HIV ដែលអ្នកតែងតែហៅថា HIV នៅពេលនរណាម្នាក់មានមេរោគនេះក្នុងខ្លួនគឺគេហៅថាអ្នកផ្ទុកមេរោគអេដស៍ រ៉ារាងកាយមនុស្សដែលមានសភាពមមមួនគឺដោយសារមានប្រព័ន្ធការពារគឺកោសិកាឈាមសដែលវាធ្វើការជាប៉ូលីសការពាររាងកាយជាឧទាហរណ៍នៅពេលមេរោគផ្ដាសាយចូលទៅក្នុងរាងកាយកោសិកាការពាររាងកាយនឹងវាយប្រហារមេរោគនោះភ្លាមៗដែរបន្ទាប់មករាងកាយក៏ចាប់ផ្ដើមមានសុខភាពល្អឡើងវិញប៉ុន្តែផ្ទុយទៅវិញមេរោគអេដស៍គឺជាមេរោគខ្លាំងហើយឆ្លាតវាអាចបំផ្លាញកោសិកាការពាររាងកាយ ហើយវានឹងបង្កើតកូនចៅដោយខ្លួនឯងរៀងរត់ដល់ពីម៉ោងម្ដងមេរោគអេដស៍កើតកាន់តែច្រើនកោសិកាការពាររាងកាយកាន់តែចុះខ្សោយហើយនៅពេលមេរោគផ្ដាសាយជ្រៀតចូលក្នុងខ្លួនកោសិកាការពាររាងកាយក៏គ្មានលទ្ធភាពការពារអ្វីទាំងអស់ដូច្នេះមេរោគផ្ដាសាយធម្មតាក៏អាចក្លាយទៅជាមេរោគដ៏មានគ្រោះថ្នាក់សម្រាប់រាងកាយផងដែរហើយនៅពេលមេរោគកើតមានកាន់តែច្រើនធ្វើឲ្យរាងកាយចុះខ្សោយទៅដែលនឹងក្លាយជាអ្នកជំងឺអេដស៍ដែលអា
Manuk chichran nơi bơi đai kê kát chung ngư ếch hói, kê nông thị lạc khuôn skôm, áo cầm lắng, đòi xa chung ngư áo cà nịnh dung xanh xanh kát làng. Riêng rõ bì khai mật đón, ở bốc cụ mà rây Heng Sokunthy Len, tái tài nòm niêng tờ mần tì bét, đạm bơi tụt tụt cà phạc xá, bị nất, nâng bạc thăm bì krom krum bét, tam ca cùng nọt. Heng Sokunthy Len, trở thường tùm ngốn, nâng vô cầm phúc, đạm bơi tạm đàn cá rịt lụt loa chìa mồn. Trong nét chân chích mang trường ổn bằng chạy thà, Heng Sokunthy Len miễn tùm ngốn 12kg. Cứ đổi chân ní, bà kịp thiếp tên nâng rùi dạ cá bì khai mồn. Rì ai cầm phù vĩnh có một miên cao đột loạt đài, cư một rồi một hơi 8cm đọc đài lắm. Bánh tóc bị khăn tùm ngốn nâng vào cầm cua, sự quân thiên lái nó có tù cao phạm xá, nâng bình đất tạm đàn sâu cập hiếp, râu ạc ca rạ rộp xanh xếng bì nhạc rụp bệt. Bánh bánh. Thì con bài mà khăn hát đoàn tiệm.
តាមការពិនិត្យពេលនេះអ្នកគ្រូពេទ្យបានពិនិត្យឃើញនៅក្នុងត្រចៀកសុគន្ធីឡែនមានលំបាកខ្ទុះទាំងសងខាងអត់សិលស្អុយដែរអ្នកគួរអញ្ចឹងអត់ fair ហេអត់ទេអត់ប៉ុនថា fair ហេណាបើយើងឲ្យថ្នាំហើយតាមដានមើលសិនណាថ្នាំនឹងគឺជាថ្នាំទឹកណាបើយើងញ៉ាំថ្នាំនឹងហើយបានមានអាចសម្រាប់មេរោគបានណាដោយសារតែសុគន្ធីឡែនមានលំបាកក្នុងត្រចៀកដូច្នេះគ្រូពេទ្យត្រូវបើកថ្នាំច្រើនមុខបន្ថែមពីលើថ្នាំដែលនាងធ្លាប់លេបរាល់ថ្ងៃមើលទៅមុខសុគន្ធីឡែនហាក់មិនសប្បាយចិត្តសោះនៅពេលនាងឃើញថ្នាំច្រើនបែបនេះនឹងអត់ប៉ុណ្ណឹងបាទអត់ប៉ុណ្ណឹងលោកគុំចឹងបាទហូតនេះបាទរៀងរាល់ព្រឹកម្ដាយសុគន្ធីឡែនតែងតែដាស់កូនឲ្យងើបនៅម៉ោង6ដើម្បីលេបថ្នាំរៀងរាល់ថ្ងៃកិច្ចការដ៏លំបាកសម្រាប់សុគន្ធីឡែនគឺការងើបលេបថ្នាំឲ្យបានទៀងពេលវេលាមួយថ្ងៃនាងត្រូវលេប2ដងពេលព្រឹកក្រោក2ដំណេកនិងពេលល្ងាចមុនពេលចូលគេងហើយម្ដងនាងត្រូវលេបថ្នាំចំនួន2គ្រាប់កន្លះចូលនៅវាយចិត្តតាគាត់បែបបានថ្នាំផឹកចឹងអត់អាចតែអត់ថ្នាំផឹកទៅវេទនាជាដូចមុនបាយខ្ញុំអត់អោពេលឥឡូវខ្ញុំហូបច្រើនណាស់បាយដេកផងហូបផងអញ្ចឹងសុខភាពអស់ខ្ញុំឥឡូវពីមុនអត់ឈឺរហូតឥឡូវអត់ដែរឈឺទេសុគន្ធីឡែនទៅសាលារៀននៅពេលព្រឹកសាលារៀននៅមិនឆ្ងាយពីផ្ទះប៉ុន្មានឡើយប៉ុន្តែដើម្បីថែសុខភាពកូនឪពុកហេងសុគន្ធីឡែនតែងតែជូននាងទៅជារៀងរាល់ពេលសុគន្ធីឡែនរៀនថ្នាក់ទី4ប៉ុន្តែការសិក្សារបស់នាងពុំទទួលបានចំណាត់ថ្នាក់ល្អទេដោយសារតែជំងឺនិងការលេបថ្នាំច្រើនធ្វើឲ្យខួរក្បាលរបស់នាងចងចាំមិនបានល្អឡើយម្យ៉ាងទៀតនៅសាលារៀននាងមានអារម្មណ៍មិនល្អដោយសារមិត្តរួមថ្នាក់ដែលដឹងថានាងមានផ្ទុកមេរោគអេដពួកគេមិនឲ្យនាងលេងជាមួយអ្នកជេរខ្ញុំអខ្វាក់ខ្វាយជេរតាមមិនកាត់អីមិនកាត់អីរហូតតែគេមិនឲ្យខ្ញុំលេងជាមួយគេថាខ្លាចឆ្លងពីខ្ញុំទោះបីមិត្តភ័ក្តិមានការរើអើងប៉ុន្តែសុគន្ធីឡែននៅមានបងប្អូនជាដូនមួយរបស់នាងទាំងអស់មិនអត់ខ្លួននាងទេហើយពួកគេតែងតែលេងជាមួយសុគន្ធីឡែនរាល់ថ្ងៃនៅពេលដែលឪពុកម្ដាយនាងទៅធ្វើការបាត់ដើមកឡៃមានជំនឿអេកមណាត់វាបងប្អូនគ្នាអណាត់នាងមកថ្ងៃលេងមើលស្លាញ់តែខ្លាចអីហងបងប្អូនគ្នាលេងអោបកគ្នាលេងដូចជាអៀវគ្នាលេងអៀវគ្នាពណ៌គ្នាលេងនាងអាឡៃណាអត់មានឈាមខ្ញុំប៉ះគេអាឡៃណាអត់អាឡៃណាឈាមអត់ប៉ះគេខ្លាចឆ្លងដល់គេប៉ុន្តែមេរោគអេដគឺវាអាចឆ្លងពីមនុស្សម្នាក់ទៅមនុស្សម្នាក់ទៀតដោយកត្តា3យ៉ាងទី1តាមរយៈការរួមភេទទី2តាមរយៈការប្រើម្ជុលចាក់ថ្នាំរួមគ្នានិងទី3គឺតាមរយៈឈាមប៉ះនឹងឈាមមេរោគអេដគឺมันអាចឆ្លងតាមរយៈការរស់នៅប្រស្រ័យទាក់ទងគ្នាធម្មតាទេទោះពេលអ្នកអោបថើបគ្នាទោះពេលអ្នកចាប់ដៃគ្នារួមទាំងការហូបអាហារជាមួយគ្នាក៏ដោយរាល់ថ្ងៃក្រៅពីលេបថ្នាំម្ដាយសុគន្ធីឡែនតែងតែធ្វើម្ហូបអាហារដែលមានវីតាមីនទ្រទ្រង់រាងកាយច្រើនសម្រាប់សុគន្ធីឡែននិងក្រុមគ្រួសារគាត់នេះល្ពៅគាត់ណាទោះបីហេងសុគន្ធីឡែនបានឆ្លងមេរោគអេដពីឪពុកម្ដាយនាងក៏ដោយក៏នាងមិនមានអារម្មណ៍ទុច្ចរិតដែរឆ្លងពីគាត់ក៏ខ្ញុំអត់ខឹងដែរព្រោះអីមួយអីខ្ញុំជាកូនគាត់ខ្ញុំកើតមកពីក្នុងពោះគាត់ទៀតខ្ញុំមិនខឹងគាត់ទេគាត់មានគុណជ
ាការពិតមិនមែនមានតែសុគន្ធីឡែនម្នាក់ទេដែលកំពុងតែរស់នៅជាមួយនឹងមេរោគអេដស៍នៅមានកុមារជាច្រើននៅកម្ពុជានិងនៅលើពិភពលោកកំពុងតែរស់នៅជាមួយនឹងមេរោគអេដស៍និងកំពុងតែទទួលថ្នាំពន្យាជីវិតប្រសិនបើអ្នកមិនរើសអើងនឹងអ្នកផ្ទុកមេរោគអេដស៍ទេនោះមានន័យថាអ្នកជាផ្នែកមួយនៃឱសថដ៏ស័ក្តិសិទ្ធិជួយដល់អ្នកទាំងនោះកម្មវិធីខ្ញុំដឹងឈានដល់ទីបញ្ចប់សូមថ្លែងអំណរគុណចំពោះការតាមដានទស្សនារបស់លោកអ្នកហើយខ្ញុំសង្ឃឹមថាបងប្អូនកុមារនឹងមិនរើសអើងចំពោះមិត្តភ័ក្តិដែលកំពុងតែរស់នៅជាមួយនឹងមេរោគអេដស៍នោះទេសូមអរគុណសូមជម្រាបលាជួបគ្នាសប្តាហ៍ក្រោយបាយបាយ